នមត្ថរតនតយស្សសូមនមស្ការក្រាបថ្វាយបង្គំប្រជុំ3នៃព្រះត្រៃរតគឺព្រះពុទ្ធរតព្រះធម្មរតព្រះសង្ឃរតដោយសេចក្តីគោរពសូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះសង្ឃនៅក្នុងព្រះជាណាចក្រកម្ពុជាដោយសេចក្តីគោរពហើយសូមគោរពប្រតិបត្តិដល់លោកយាយលោកតាលោកពុកអ្នកម្ដាយលោកអ្នកសប្បុរសទាំងអស់ដែលកំពុងតែតាមដានស្ដាប់នៅក្នុងកម្មវិធីផ្សាយបន្តផ្ទាល់ពីស្ថានីយ៍វិទ្យុ Solida SM 107.9 MHz ដែលផ្សាយចេញពីរាជធានីភ្នំពេញនិងពីខេត្តបាត់ដំបងដោយសេចក្តីគោរពរាប់អានផងដែរអនាគតនៅក្នុងរាត្រីថ្ងៃអាទិត្យណាពីរោចខែជេសឆ្នាំរោងឆស័កពុទ្ធសករាជ2568គឺត្រូវនឹងថ្ងៃអាទិត្យទី23ខែមិថុនាឆ្នាំ2024វេលាម៉ោង8ដល់ម៉ោង9ណានារាត្រីនេះណាខ្ញុំបកណាយមបាទណាឧបាសករតសោរងសីបានចូលមកកាន់បន្ទប់ផ្សាយបន្តផ្ទាល់នៅក្នុងថ្ងៃនេះគឺកម្មវិធីសិក្សាភាសាបាលីនិងគហិបរិបត្តិដោយខ្ញុំបកណាយមបាទសូមលើកពេលរយៈពេល1ម៉ោងនេះជា2កម្មវិធីកម្មវិធីទី1គឺសិក្សាភាសាបាលីថ្នាក់អាននិងថ្នាក់សូត្រដើម្បីឲ្យលោកយាយលោកតាដែលទើបតែរៀនសូត្រនៅក្នុងធរអាផ្សេងផ្សេងមានធរនមស្ការសមាទានសិលចម្រើនប្រព្រឹត្តក៏ដូចជាធរផ្សេងផ្សេងដែលយើងចង់អានដូចនៅក្នុងបីដកប្រសូតផ្សេងផ្សេងវាជាប់ពាក់ព័ន្ធជាមួយនឹងភាសាបាលីហើយកម្មវិធីទី2គឺលើកយកនៅប្រធានបទជាធរអាខ្លះតាកតងទៅនឹងធរកសាងជាតិក៏ដូចជាតាកតងនឹងធរអប់រំចិត្តសម្រាប់បដោមនសិការដល់ពុទ្ធបរិស័ទដែលអ្នកគោរពពុទ្ធសាសនាហើយតើចូលធ្វើជាមន្ត្រីរាជការបង្កើតគណៈបកនយោបាយបង្កើតអង្គការនានាដើម្បីកសាងជាតិបានដែរឬទេដូច្នេះក្នុងការផ្សាយបន្តផ្ទាល់ចាប់ពីថ្ងៃនេះទៅគឺម៉ោងដំបូងគឺសិក្សាអានភាសាបាលីហើយម៉ោងកន្លះម៉ោងបន្ទាប់ត្រូវយកនៅបញ្ហាកម្មផ្សេងៗទាក់ទងទៅនឹងធម្មវិន័យដើម្បីចូលរួមក្នុងកិច្ចការងារកសាងប្រទេសជាតិទាំងអស់គ្នាពីព្រោះខ្ញុំយល់ឃើញថាប្រទេសកម្ពុជាយើងរលត់រលាយបាត់បង់ទឹកដីពីមហានគរមកដល់ពេលនេះគឺមិនមែនជាមនុស្សធម្មតាទេគឺមនុស្សនៅកាន់ពុទ្ធសាសនានឹងឯងប៉ុន្តែហេតុអីបានជាធ្វើឲ្យទឹកដីរបស់ខ្លួនកាន់តែរួញបាត់ទៅម្ដងបន្តិចម្ដងបន្តិចរហូតដល់ពេលនេះនេះបញ្ជាក់ឲ្យឃើញថាតើយើងកាន់ពុទ្ធសាសនាកាន់របៀបយ៉ាងម៉េចគោរពរបៀបយ៉ាងម៉េចណាក្នុងធម្មនុញ្ញឃើញតែចាថាជាសាសនារបស់រដ្ឋជាសាសនាដែលមានប្រជាពលរដ្ឋកាន់ច្រើនជាងគេនៅក្នុងអាស៊ីរហូតដល់ពេលខ្លះថា 90% ឯណោះប៉ុន្តែយើងមើលសកម្មភាពនៃការរស់នៅរបស់ពុទ្ធបរិស័ទគឺពោពេញទៅដោយគ្រឿងញៀននិងគ្រឿងសង្វឹងក៏លបែងពាលីអាវាសែសពបែបយ៉ាងសម្បត្តិជាតិមិនស្រស់បំប្រងដូចជាប្រទេសដែលគេមិនកាន់ពុទ្ធសាសនាសោះនេះជាបញ្ហាមួយដែលខ្ញុំយល់ឃើញថាតើពួកខ្មែរយើងកំពុងតែកាន់ពុទ្ធសាសនាដើម្បីអ្វីធ្វើអ្វីក្នុងជីវិតប្រចាំថ្ងៃរបស់គេបើយើងងាកទៅមើលពួក
យុវជនណាយើងងើបមើលបែមើលទៅពួកយុវជនប្រុសៗដែលមានអាយុចាប់ពី7ឆ្នាំណាដែលជាកុមារហើយនឹងយុវជនចាប់ពីអាយុ8ដល់10ឆ្នាំឡើងទៅចូលមកបួសរៀនពេញវត្តក្នុងមួយឆ្នាំមួយឆ្នាំសឹកទៅវិញរាប់ម៉ឺនហើយបួសសិក្សារៀនសូត្រខ្លះ2ឆ្នាំ3ឆ្នាំ4ឆ្នាំ5ភាសា10ភាសារហូតដល់សិក្សារៀនសូត្រនៅពុទ្ធកណីនីប៉ុន្តែសឹកទៅវិញគឺហាក់បីដូចជាคล้ายទៅជាមនុស្សមិនខ្មោចដោយន័យថាពោពេញទៅដោយភាពនៃការស្រវឹងនិងគ្រឿងញៀនគឺគ្រឿងញៀនស្របច្បាប់គឺស្រានឹងឯងជាប្រភពហើយនឹងអបាយមុខខ្ញុំថានេះមិនមែនទាំងអស់ទេប៉ុន្តែភាកច្រើនអ្នកដែលបួសរៀនហើយសឹកទៅវិញហើយជួយកសាងប្រទេសជាតិដោយយកទ្រឹស្ដីពុទ្ធសាសនាមកកសាងដូចជាកម្រមានណាឃើញតែលបលាយជាមួយនឹងគ្រឿងបាត់សតិស្មារតីនោះឯងខ្ញុំឃើញសភាពបែបនេះគឺសង្វេគមែនទែនណាសង្វេគមែនទែនថាតើប្រជាពលរដ្ឋខ្មែរយើងកំពុងគិតអ្វីជាមួយនឹងប្រពុតត្រាស់ដឹងមកគឺឲ្យយើងធ្វើបន់សម្រាប់តែទៅនិព្វានទៅឋានសួគ៌នឹងឬយ៉ាងម៉េចហេតុនេះហើយលមមចាញ់លមមឈប់ចាញ់បោកអាពាកថាចាញ់ធ្វើព្រះឈ្នះបានទៅមាឈប់ណាឈប់យកមកប្រើប្រាស់ហើយឈប់យកអាពាកខន្តីទល់អាខន្តីស្អីណាព្រោះហេតុតែរឿងរ៉ាវស្មោកគ្រោករបស់ជនអាក្រក់ក្នុងសង្គមក្នុងនយោបាយនឹងណាវាគួរតែលមមលឺបងហើយណាលមមឈប់ចាញ់បោកពួកអានឹងទៀតទៅជាពិសេសគឺមន្ត្រីរាជការនឹងតែម្ដងណាមន្ត្រីរាជការនេះភាកច្រើនគឺហាមឃាត់ប្រសងមិនឲ្យធ្វើនយោបាយមន្ត្រីរាជការខ្លះគឺហាមឃាត់មិនឲ្យប្រជាពលរដ្ឋនឹងដែលធ្វើទានសិលភាវនាអីនឹងមិនចង់ឲ្យលុបដៃក្នុងរឿងនយោបាយទេនេះរឿងនឹងហើយដែលខ្ញុំចេះតែពិចារណាឃើញតើខ្មែរយើងនឹងកំពុងតែយកពុទ្ធសាសនាធ្វើអីពីមហានគរបាត់បង់ទឹកដីទៅថៃយើងនិយាយខ្លីសោះសម័យប្រមាណ100ឆ្នាំនឹងទេខេត្តប្រមាណនៅសិរិនសពថ្ងៃដូចជា22ខេត្តហើយនៅកម្ពុជាក្រោមខេត្តប្រមាណគឺ21ខេត្តហើយអស់លោកអ្នកសប្បុរសទាំងឡាយពិចារណាមើលតើខ្មែរយើងចំនួននោះវាធ្វើអីកាន់ពុទ្ធសាសនាសឺតែ 90% តែទីបំផុតយកប្រទេសជាតិមកធ្វើជាគ្រឿងលេងសើចទុកតម្លៃស្មើនឹងក្ដាស់លុយចាយទៅវិញព្រោះចេះចាយចេះតែអស់ណាអារោគបោកវិញបានក៏មិនបានណាណាហើយនេះសូមឲ្យពុទ្ធបរិស័ទក៏ដូចជាប្រជាពលរដ្ឋទាំងអស់អ្នកគោរពកាន់ពុទ្ធសាសនាពិចារណាឡើងវិញទៅសប្ដាហ៍ថ្ងៃនេះខ្ញុំឃើញប្អូនប្អូនដែលសែបនៅគ្រឿងញៀនស្រាបៀស្រាអីនឹងគឺភ្នែកវល់ហើយភ្នែកប៉ុលពោះកំប៉ោងភ្នែកស្លឹកក្ហមសរស្លេចហើយបើនិយាយស្ដីអីបាត់សតិស្មារតីអត់ដឹងខ្លួនឯងទេគេគំរាមកំហែងតែបន្តិចបន្តួចញ័រភ័យខ្លាចចង់ងាប់ណានេះដោយសារអីថាដោយសារតែគ្រឿងញៀនហ្នឹងវាបានធ្វើឲ្យបាត់បង់សតិស្មារតីរបស់ខ្លួនស្ទើរតែប្រមាណ 70% នៃការកសាងជាតិទៅហើយគិតតែពីផលប្រយោជន៍និយាយខ្លីទៅគិតតែផលប្រយោជន៍ឥឡូវករណីដូចជាការបាញ់សម្លាប់គូស្វាមីភរិយាចិត្តថ្ងៃរៀបការដល់ពីសំណាក់អុកញ៉ាអញ្ចឹងយើងឃើញសភាពនៃអ្នកកាន់ពុទ្ធសាសនាសាហាវយ៉ាងហ្នឹង
គួរឲ្យសង្វេគណាស់ពុកម៉ែបងប្អូនឲ្យឮសូរថាតុលាការកាត់ទោសឯណាជាប់10ឆ្នាំទៅ15ដោយមិនបានគិតប្រងគិតទុកជាមុនយ៉ាងម៉េចខ្ញុំថាហ្នឹងហើយហ្នឹងច្បាប់នៅលើមនុស្សអញ្ចឹងថ្ងៃនេះជាថ្ងៃសិក្សាភាសាបាលីសូមបន្តណាឲ្យលោកយាយលោកតាលោកពុកអ្នកម្ដាយបានចេះអានចេះសូត្រខ្លះទៅហើយខ្ញុំបរៀននេះមិនមែនបរៀនឲ្យលោកយាយលោកតាចេះដឹងដើម្បីសូត្រធေါ်អង្គុយនៅនឹងមុខព្រះ1ម៉ោង2ម៉ោងដើម្បីយកបន់ទៅឋានសួគ៌ទេអត់ទេណាណាអត់ទេខ្ញុំអត់បរៀនឲ្យយាយតាធ្វើយ៉ាងទេណាគឺឲ្យរៀនចេះហើយចេះគិតថាអញគួរជួយសង្គ្រោះអីអាចធ្វើបានរហូតដល់អាយុចុងក្រោយព្រះសម្មាសម្ពុទ្ធបញ្ជូន80នៅតែព្រះអង្គដើរប្រោសសត្វធ្វើគ្មានចូលវិវត្តព្រះសម្មាសម្ពុទ្ធគ្មានចូលវិវត្តទេឯងនេះមិនមែនជាអ្នកត្រាស់ដឹងមិនមែនស្អីក្រាន់តែដើរអោបទៀនធូបធំតែផ្សែងទៀនធូបប៉ុណ្ណឹងហើយចង់បានឋានសួគ៌ទាំងតែមិនដឹងផ្លូវទៅឋានសួគ៌ណាចឹងទេខ្ញុំបរៀននេះបរៀនឲ្យចេះអានចេះសូត្រឲ្យត្រូវគ្នាពីរោះស្ដាប់ក្នុងពិធីបន់ទេគ្មានបានប្រយោជន៍អីដើម្បីកសាងជាតិទេណានិយាយគ្នាឲ្យណាណាខ្ញុំបរៀនឲ្យចេះសូត្រត្រឹមត្រូវនេះគ្មានផលអីសម្រាប់កសាងប្រទេសជាតិឲ្យការពារព្រំដែនឬក៏ការគៀពីទឹកដីឬកំចាត់អំពើពុករលួយកំចាត់អំពើទុច្ចរិតហាមឃាត់មិនឲ្យមានគ្រឿងញៀនគ្រឿងសង្វឹងអីបានទេណាអត់ទេគឺបរៀននេះគ្រាន់តែឲ្យសូត្រពីរោះត្រូវតាមធម៌តាមវិន័យតែប៉ុណ្ណឹងអានិសង្ឃនៃការដែលខ្ញុំបរៀនឲ្យលោកយាយលោកតាចេះដឹងគឺគ្រាន់តែឲ្យសូត្រឲ្យត្រឹមត្រូវតែប៉ុណ្ណឹងឯងអត់មានផលណាមួយដើម្បីឲ្យអស់ទៅនៅសត្រូវឲ្យអស់ទៅនៅពួកទុច្ចរិតឬក៏ជួនពាលឬក៏អំពើពុករលួយឬក៏អំពើសាហាវក្នុងសង្គមមានអំពើអបាយមុខអីសពបែបយ៉ាងនោះអត់ទេណាត្រូវចាំចាំពាក្យខ្ញុំណាខ្ញុំបង្រៀននេះគឺខ្ញុំបង្រៀនគ្រាន់តែឲ្យសូត្រឲ្យត្រូវតាមទីខរសៈគរុលហុតែប៉ុណ្ណោះផលដែលបានមកគឺគ្រាន់តែយើងសូត្រត្រូវគ្នាតែប៉ុណ្ណឹងឯងនេះជាផលណាមិនបាច់ចាំសួរថាលោកគ្រូរៀនឲ្យត្រឹមត្រូវអញ្ចឹងទៅវាមានផលដូចម្ដេចគឺអញ្ចឹងឯងគឺបានត្រឹមតែមកច្រៀងព្រោះទេណាដូចចម្រៀងសឹងសមុទ្រអញ្ចឹងណាបើយើងចង់ច្រៀងឲ្យព្រោះដូចសឹងសមុទ្រទៅទៅរៀនទៅប៉ុន្តែសួរថារៀនចេះហើយបានផលដូចម្ដេចណាគឺបានតែព្រោះច្រៀងទៅលក់សម្លេងយកលុយចាយអីបានប៉ុណ្ណឹងឯងចុះយើងសោតធរនេះយើងបានរំលឹកគុណព្រះពុទ្ធនឹងឯងរំលឹកថាព្រះពុទ្ធមានគុណយ៉ាងនេះព្រះធម៌មានគុណយ៉ាងនេះព្រះសង្ឃមានគុណយ៉ាងនេះធ្វើបុណ្យយ៉ាងនេះត្រូវធ្វើបុណ្យយ៉ាងនោះមិនត្រូវធ្វើបុណ្យយ៉ាងនេះខុសធ្វើបុណ្យយ៉ាងនោះត្រូវគ្រាន់តែប៉ុណ្ណឹងឯងទេតែអ្វីដែលទទួលផលប្រយោជន៍ទូលំទូលាយសម្រាប់ការសិក្សារៀនសូត្រនេះគឺយើងយកការចេះដឹងទៅលះបង់កសាងជាតិដោយលះទាំងជីវិតលះទាំងទ្រព្យសម្បត្តិលះអ្វីអ្វីសពបែបយ៉ាងធ្វើនៅអំពើល្អឲ្យមនុស្សនៅក្នុងប្រជាណកចកម្ពុជាคล้ายទៅជាមនុស្សឋានសួគ៌ទាំងអស់គ្នាគឺសុខចម្រើនណាពេលហ្នឹងហើយណាពេលដែលសុខសានត្រានពិតប្រកបមានសន្តិភាពពិតប្រកបមែនមានបាយស៊ីគ្រប់គ្រាន់មានការងារគ្រប់បន្តធ្វើជាឆ្កែបំរើជាទេសកររកស៊ីនៅប្រទេសគេទេរស់នៅក្នុងប្រទេសខ្លួនឯងមួយ
ដែលមានវប្បធម៌អរិយធម៌ភាសាអសរជាតិដែលមានភាពរុងរឿងជាជាតិកំណើតគ្មានខ្ចីដីខ្ចីទឹកខ្ចីប្រទេសពីអាណាទេគឺជាប្រទេសទឹកដីជារបស់ដូនតាម៉ាកុងជាឈាមជ័រខ្មែរសុទ្ធសាធតែម្ដងអញ្ចឹងពេលដែលយើងរៀនពេលដែលយើងចេះដឹងពេលដែលយើងយល់ច្បាស់អំពីពុទ្ធបញ្ញត្តិពុទ្ធានុញ្ញាតនិងបំណងរបស់ព្រះពុទ្ធដែលព្រះអង្គបង្ហាញអំពីការកសាងជីវិតរបស់ខ្លួនឲ្យរុងរឿងយ៉ាងណាបើយើងរុងរឿងទាំងអស់គ្នាហើយឋានសួគ៌នៅក្នុងបច្ចុប្បន្នហើយពេលនោះយើងជាមនុស្សចាស់ណាយើងជាមនុស្សចង់ទៅបួសលះបង់លែងខ្វល់ខ្វាយក្នុងទ្រព្យសម្បត្តិប្រពន្ធកូនអីលែងខ្វល់ខ្វាយទៅនៅព្រៃដើម្បីចម្រើនវិបស្សនាសមថកម្មដ្ឋានដើម្បីលះនៅកិលេសឲ្យអស់ហើយទៅនិព្វានអានឹងត្រឹមត្រូវហើយទៅចុះសូមអញ្ជើញទៅចុះប៉ុន្តែកុំទៅទៀងអ្វីលះហិមលហាមទុកឲ្យកូនចៅនេះមិននឹងទៅមិនរួចទេណាចុះបើបានទៅបួសហើយនឹកឃើញថាមិនខ្វល់នឹងប្រទេសជាតិហើយទៅនៅព្រៃទៅណាឆាន់ផ្លែឈើឆាន់សបកឈើខ្លះទៅបើដើរបិណ្ឌបាតមិនបានអានោះបានគេហៅថាលះបង់ក្នុងប្រទេសដែលមានសន្តិភាពពិតប្រាកដប៉ុន្តែបើពោពេញទៅដោយអបាយមុខពោពេញទៅដោយភាពអនាធិបតេយ្យគ្រឿងបើកចរាចរស្លាប់រាល់ថ្ងៃលបួសរាល់ថ្ងៃអញ្ចឹងយើងទៅអង្គុយសមាធិដើម្បីរួចខ្លួនមនុស្សឯងបានទេបើកូននៅលងុយលើងុកនៅកតេលហើយប្រជាពលរដ្ឋនៅពេះពេញប្រទេសហ្នឹងនេះយើងសាកគិតមើលណាហ្នឹងហើយហេតុនេះសូមឲ្យប្រដាយប្រគុណគ្រប់ព្រះអង្គពិចារណាចោះជាពិសេសគឺប្រគុណម្ចាស់គ្រប់ព្រះអង្គគ្រប់វត្តអារាមពេលដែលសឹកទៅវិញបបួឲ្យសឹកទៅវិញកណាផ្ដាំមួយម៉ាត់ថាបើសខាបុត227ត្រោទ្រួងមិនរួចសខាបុត154សខាបុតត្រោទ្រួងមិនរួចសឹកទៅវិញសូមឲ្យត្រោទ្រួងតែសិល5ចាំសិល8ឲ្យពិតប្រកបហើយហ៊ានលះបង់ឲ្យច្បាស់ដើម្បីកំចាត់រឿងអាបាយមុខឲ្យបានទាំងអស់គ្នាតែបើសឹកពី227 234សខាបុតទៅហើយទៅវិញសូម្បីតែសិល5មិនមានក្នុងខ្លួនហ្នឹងហើយមិនបាច់ត្រត្រងពុទ្ធសាសនាឬក៏បាច់បួសយូរ2 3ឆ្នាំទេនាំតែបំផ្លាញបាយបាទនាំតែអស់បាយបិណ្ឌដែលគេដាក់នឹងដោយគេស្មានថាប្រគុណម្ចាស់នឹងបួសត្រឹមត្រូវទេនឹងខ្ញុំផ្ដាំពាក្យនឹងទៅឲ្យហើយព្រោះខ្ញុំពិនិត្យមើលឃើញកូនសិស្សខ្ញុំច្រើនណាស់នៅពុទ្ធកៈព្រោះខ្ញុំបរៀនតាំងពីឆ្នាំ1995បរៀននៅក្នុងវិស័យពុទ្ធកៈនឹងប្រសងច្រើនណាស់ជំនាន់នោះរហូតដល់ឆ្នាំ2015ណា2015 2016ប្រសងពេញថ្នាក់ដែលខ្ញុំបរៀនប៉ុន្តែឥឡូវនេះតិចនៅសល់តែ5 10អង្គ20អង្គហើយនឹងសិស្សនិស្សិតផ្សំផងណាតែភាកច្រើនអ្នកដែលបួសទស្សវត90ក្តីសហស្វ័តគឺឆ្នាំ2000ជាងក្តីនឹងសឹកទៅវិញអស់ហើយឥឡូវហ្នឹងប៉ុន្តែមើលនៅក្នុងទស្សនភាពនៃសង្គមណាថ្ងៃមុនគ្រូម្នាក់ជាសាស្ត្រាចារ្យបង្រៀននៅពុទ្ធកសកលវិទ្យាល័យព្រះសីហនុរាជបរៀនថ្នាក់បរៀនប្រសងអង្គុយស្ដាប់គួងស្ដាប់ឯងធុំក្លិនតែស្រា
បានថាចង្រៃដែលធំជាងគេគឺការបានបូរៀនហើយសឹកទៅវិញមិនព្រមគោរពប្រតិបត្តិនៅសិក្ខាបទនឹងឯងណាធ្វើឲ្យសាសនាពុទ្ធអាប់អោនទាំងអស់គឺដោយសារវាអស់តម្លៃពុទ្ធសាសនាត្រឹមតែពួកដែលចូលមកបួសហើយសឹកទៅវិញនឹងឯងខ្ញុំនិយាយនេះមិនមែននិយាយស្ដីប្រសងនៅបួសសពថ្ងៃគួងនៅទេតែគួងនៅអត់អីទេកំពុងគួងនៅនេះដោយសារវិន័យដោយសារព្រះគ្រូចៅអធិការដោយក្រោយសូត្រស្វែងស្ដាំឋានៈដឹកនាំក្រសួងធម្មការអីត្រួតពិនិត្យមានអាជ្ញាមានដើរអាជ្ញាសឹកការពារមិនអោយភិក្ខុសង្ឃធ្វើអំពើពៀននេះអាវ៉ាសែម្លោះហើយប្រសងមិនហ៊ានធ្វើរឿងផ្ដេសផ្ដាសបានទេនៅបួសសពថ្ងៃប៉ុន្តែដែលខ្ញុំនិយាយថាចង្រៃនាំមកចង្រៃសាសនាគឺពេលដែលខ្លួនសឹកទៅជាកុហកទេគឺมันបានយកគុណបំណាច់របស់ព្រះសម្មាសម្ពុទ្ធទៅបំរើប្រទេសជាតិខ្លួនឯងឲ្យស្មោះតាមព្រះវាអត់មានណាស្ទើរតែអត់មានហើយបានទឹកមួយនោះសាហាវហ្មងធ្វើជាមន្ត្រីធំដែរតែសាហាវហ្មងមុខក៏កំហំហើយនិយាយសម្ដីជាមួយប្រសងអីសិតតែលើកដៃចង្អល់នឹងមិនដឹងជាវាបានសាក់បានយុះហើយវាបួសតាមស្អីទេវារៀនបានប្រយោជន៍ពីពុទ្ធកៈហើយទៅវិញចិត្តសាហាវចរិតរឹកពីថោកទាបគ្មានអ្នកមានគុណធម៌អីតិចនេះជាសភាពពិតដែលខ្ញុំសង្វេគថាអោណូហើយសួរថានៅខ្លះសួរថាលោកគ្រូឯងខំនិយាយខំបបួលឲ្យគេកសាងជាតិលោកគ្រូឯងកសាងជាតិស្អីបានធ្វើអីខ្លះសម្រាប់ប្រទេសជាតិខ្ញុំបាននិយាយហើយថាខ្ញុំបានបង្កើតគណៈបកមួយក្នុងឃោសនាអស់រយៈពេល5ឆ្នាំមកនេះគ្មានអាណាគមត្រូលទេពីព្រោះប៉ះតែមនុស្សស្វឹងតែមនុស្សស្វឹងគឺនិយាយគ្នាមិនត្រូវទេណាព្រោះបំណងដែលខ្ញុំធ្វើខ្ញុំចង់រកអ្នកអន្តិតទាំងអស់ដែលជាអ្នកបរិសុទ្ធស្អាតហ៊ានលះបង់ជីវិតកាលណាមានសិល500សិល8ហើយរឿងអំពើពុករលួយរឿងអបាយមុខគឺស្អប់ខ្ពើមកាលណាស្អប់ខ្ពើមកម្លាំងនឹងវាខ្លាំងមានតែ10000អ្នកគឺគ្របដណ្ដប់លើមនុស្សរាប់លានអ្នកពីព្រោះខ្លួនវាបរិសុទ្ធស្អប់នៅអំពើពុករលួយកំចាត់អំពើពុករលួយមួយបានគឺប្រទេសជាតិរីកចម្រើនណាពុករលួយនឹងខ្លាំងណាស់អស់លោកអ្នកសប្បុរសទាំងឡាយនាំរឿងច្រើនណាឧទាហរណ៍ដូចជារឿងធ្វើផ្លូវអញ្ចឹងឃើញទេធ្វើផ្លូវឲ្យផ្លេញចាក់បេតុង2ទឹកកប្រាស់រហូតកន្លែងខ្លះ3ទឹកធ្វើបាន2-3ឆ្នាំកាត់កោះកកាយដាក់លូខ្ទេចខ្ទីអស់លេខខ្ញុំថានេះហើយជាស្នាដៃនៃជនល្ងងខ្លៅគ្មានរចនាសម្ព័ន្ធក្នុងការសិក្សារៀនសូត្រអត់មានបទពិសោធន៍ក្នុងការធ្វើអ្វីធ្វើទៅតាមតែស្មានធ្វើទៅតាមតែអំពើធ្វើទៅតាមអំពើពុកកលួយហើយនឹងចិត្តល្ងងខ្លៅរបស់ខ្លួនដែលមិនចេះរកវិស្វករមិនឃើញអន្តរាយអនាគតបច្ចុប្បន្នអនាគតអត់ឃើញអំពីទុកក្នុងបច្ចុប្បន្នអត់ឃើញពីទុកទៅអនាគតអត់ឃើញពីខាខាតបងអត់ឃើញនិយាយទៅគឺបច្ចុប្បន្នអតីតអនាគតគឺមិនដឹងទេដឹងថាអញបាននឹងជាសារជាតិរបស់មនុស្សល្ងងខ្លៅដែលប្រពុតព្រះអង្គសម្ដែងនៅក្នុងមង្គលថាជាជួនពៀលល្ងងនោះគឺប្រែថាពៀលបាលីថាពៀលប្រែថាល្ងងល្ងងគឺមិនដឹងអន្តរាយខាងមុខមិនដឹងអន្តរាយខាងអនាគតទេណាបច្ចុប្បន្នធ្វើហើយនឹងគឺធ្វើបានត្រឹមតែកពឹសខ្លួនតែមិនគិតថាអនាគតអនាវេទនីយ៉ាងម៉េចអនាអស់អីអនាអស់ស្អីក៏មិនគិតដែរអ
ានឹងជាលក្ខណៈរបស់ជួនពៀលជួនប្រភេទនេះប្រពុតព្រះអង្គបដៅមិនអោយយើងបោះឆ្នោតគឺអំត្រូវទេអានឹងត្រូវចាំនៅក្នុងមង្គលណាបាទអញ្ចឹងប៉ុណ្្នឹងហើយថ្ងៃនេះសូមអោយអាចិត្តអស់ម៉ោងរៀនបល័យហើយណាសូមអោយលោកយាយលោកតារៀនតិចទៅណារៀនតិចទៅហើយកន្លះម៉ោងទៀតត្រូវចូលប្រធានបទមួយខ្ញុំសរសេរដាក់នៅក្នុងមុខកទួសរបស់ខ្ញុំគឺផេក Facebook ហ្នឹងដាក់ថាទស្សនៈនយោបាយរបស់ព្រះពុទ្ធក្នុងការកសាងប្រទេសជាតិតើយើងកាន់ពុទ្ធសាសនាធ្វើបន់ដើម្បីអ្វីណានឹងចង់និយាយនឹងពាក្យនឹងគឺខ្ញុំត្រូវនិយាយរហូតណាលើកយកប្រសោតណែនាំមកប្រាប់លោកយាយតាថាព្រះពុទ្ធបដៅឲ្យយើងទៅឋានសួគ៌មែនអត់ខ្ញុំសិក្សាឃើញដូចមិនឃើញព្រះពុទ្ធបដៅណែនាំឲ្យយើងបាញ់បោះស្មោះទៅរកឋានសួគ៌ឋានពានអត់ទេមានតែព្រះសម្មាសម្ពុទ្ធបដៅប្រាប់ថាចេះថាសិក្សាព្រះធម៌ដើម្បីលះលោកនេះនឹងមានលះលោកនេះគឺលោកនេះគឺលោកទាំង3កាមលោករូបលោកអរូបលោកត្រូវចាំកាមលោកកាមលោកសំទោសកាមលោកឬថាកាមភពបានដល់អីអបាយភូមិ4មនុស្ស1ទេវតា6ហៅថាកាមលោកឬកាមភពរូបភពបានដល់រូបព្រំ16ជាន់ណាដល់អរូបព្រំមាន4ជាន់ទៀតសរុប31ជាន់ជាលោកវិនិច្ឆ័យជាលោកកវិនិច្ឆ័យជាកន្លែងដែលគ្មានសុខសានឡើយព្រះសម្មាសម្ពុទ្ធបដៅឲ្យយើងលះបង់លោកនឹងមិនមែនឲ្យលះពីខ្មែរយើងទៅឋានសួគ៌ទេត្រូវចាំព្រះពុទ្ធសម្ដែងមែនតែឲ្យធ្វើសិលដើម្បីទៅឋានសួគ៌គ្មានទេព្រះពុទ្ធមិនបានសម្ដែងទេពីណាយកសោតនឹងមកប្រាប់ខ្ញុំណាអត់មានទេណាអត់មានព្រះអង្គសម្ដែងទេប៉ុន្តែព្រះអង្គសម្ដែងពីអានិសង្សនៃបុណ្យដែលអាចទៅកើតឋានសួគ៌បានមានប៉ុន្តែមិនមែនឲ្យធ្វើបុណ្យសម្រាប់តែទៅឋានសួគ៌នោះទេដូចយើងយល់ច្រឡំសីលេនសុខតੰយន្តិអញ្ចឹងសីលេនសុខតੰយន្តិមានន័យថាបើសត្វគោរពច្បាប់ទាំងអស់គ្នាហើយនេះសុខតិគឺការរស់នៅបច្ចុប្បន្ននឹងវាស្រួលវារស់ស្រួលសុខតិប្រែដំណើរស្រួលមិនទឹះមិនទាក់មិនមែនដំណើរឋានសួគ៌ទេនៅចាំកន្លែងហ្នឹងសីលេអ្នកក្នុងទីនេះគឺច្បាប់ច្បាប់សាសនាច្បាប់ផ្លូវលោកច្បាប់ផ្លូវធម៌ហ្នឹងឯងព្រះលោកប្រាប់ថាបើយើងមានច្បាប់អីយើងគោរពតែច្បាប់ដែលយើងបង្កើតមកដើម្បីជាប្រយោជន៍ក៏បានសុខដែរព្រះលោកប្រាប់ថាឥឡូវឧទាហរណ៍ព្រះលោកបញ្ញត្តិមនុស្សដើម្បីឲ្យបានសុខនៅក្នុងបច្ចុប្បន្នណាគឺព្រះអង្គបញ្ញត្តិតកតងទៅនឹងការកសាងសុភមង្គលរវាងក្រុមគ្រួសារតូចនិងក្រុមគ្រួសារធំព្រះសម្មាសម្ពុទ្ធព្រះអង្គបរៀនធ្វើអីគឺបរៀនដើម្បីឲ្យយើងបានសុខក្នុងបច្ចុប្បន្នគឺគោរពច្បាប់គ្រួសារគោរពច្បាប់គ្រួសារអ្នកខ្លះអត់យល់ទេថាស្អីទៅច្បាប់គ្រួសារច្បាប់គ្រួសារដែលព្រះពុទ្ធសម្ដែងស្អីខ្លះព្រះពុទ្ធសម្ដែងតែប៉ុន្តែយើងមិនយកបើយើងមិនយកក៏ហីទៅប៉ុន្តែកុំថាព្រះពុទ្ធអត់បានសម្ដែងគឺព្រះពុទ្ធសម្ដែងមើលនៅក្នុងសង្គាលកសោទៅបេដកលេខ19ចាប់អានពីលេខ11 14ឡើងទៅតាកតងនឹងធွာផ្សេងផ្សេង16 17 18 19សង្គាលកសោតទៅមើលធွာដែលព្រះពុទ្ធព្រះអង្គសម្ដែងតាកតងទៅនឹងក្រុមគ្រួសារដើម្បីសុភមង្គលណាបដៅម៉ែឪឲ្យមានធွာ5យ៉ាងគ្រប់ទៅ10ទៅលើកូន
កូនផ្ដៅកូនឲ្យមានធម៌5យ៉ាងគ្រប់ទៅ10ទៅលើឪម៉ែស្អីហ្នឹងមិនធម៌ដែលប្រពុតផ្ដៅផ្ដៅប្រាប់ផ្លូវឲ្យយើងរកឋានសួគ៌ក្នុងបច្ចុប្បន្នហ្នឹងហើយជួយបងម៉ែឪមិនគ្រប់ធម៌5ដល់កូនកូនមិនគ្រប់ធម៌5ដល់ឪពុកម្ដាយសួរថាក្រុមគ្រួសារតូចនឹងសុខសុភមានសុភមង្គលទេថាអត់មិនចាំបាច់ដល់យាយឋានជាតិទេណាឋានជាតិក៏ព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងដែរព្រះជាមានទស្សនៈរាជធម៌ដល់ប្រជាពលរដ្ឋមានធម៌ប្រមាណអ្នកដឹកនាំឋានដឹកនាំមន្ត្រីរាជការឋានមន្ត្រីរាជការតាំងពីភូមិឃុំឡើងទៅនេះភូមិនេះមេភូមិមានធម៌ប្រមាណព្រះបដៅគឺ5យ៉ាងប្រជាពលរដ្ឋនៅក្នុងភូមិព្រះបដៅឲ្យធ្វើធម៌5យ៉ាងតបវិញធ្វើអត់ដោយសារយើងប្រមាថមើលងាយធម៌ព្រះនឹងហើយបានចេះតែវិនិច្ឆ័យសពយ៉ាងសំបីតែមេភូមិខ្លះស្វឹងឯបត្រែមិនមក8 9ទៅដល់បរោផងទៅដល់ការិយាល័យព្រោះវាស្វឹងពីល្ងាចហើយបើយ៉ាងយ៉ាងហ្នឹងអូតឯងកាន់ពុទ្ធសាសនាគោរពពុទ្ធសាសនាហើយពុទ្ធសាសនាបដៅអញ្ចឹងបងខ្ញុំថាអីខ្មែរយើងទទួលពុទ្ធសាសនាជាង2568ឆ្នាំតាំងពីព្រះបាទធម្មាសោក្រោយពុទ្ធបរិណពានប្រមាណដូចជា100ឆ្នាំអស់លោកអ្នកសពរស់ទាំងឡាយគូឲ្យសំវេចកាត់ពុទ្ធសាសនាយូរជាងគេគឺប្រទេសខ្មែរហ្មងប៉ុន្តែបាត់ទឹកដីច្រើនជាងគេគឺប្រទេសខ្មែរហ្នឹងឯងពីមហានគរហ្នឹងខ្ញុំអត់និយាយពីបច្ចុប្បន្នភាពនេះទេសូមឲ្យបងប្អូនអ្នកស្ដាប់ទាំងអស់យល់ណាក្នុងបច្ចុប្បន្ននេះខ្មែរកំពុងរួបរមគ្នាខ្ញុំសូមសរសើរណាខ្មែរកំពុងរួបរមគ្នាតាំងពីឆ្នាំ1993មកម្ល៉េះកុំតែបានឆ្នាំ1993បោះឆ្នោតដោយអ៊ុនតាក់មករហូតដល់ឥឡូវហ្នឹងទេប្រទេសជាតិនឹងតែស្អីទៀតទេកັບប្រជាគ្នាមិននឹងដល់ណាទេអញ្ចឹងយើងរួមសាមគ្គីគ្នាទៅអាណាខុសថាខុសទៅអាណាត្រូវគ្រប់គ្រងឲ្យខ្លាំងទៅអាណាខុសលែងគ្រប់គ្រងទៅឲ្យធ្វើមែនតេនណាឲ្យចូលទាំងកាយចូលទាំងទ្រព្យចូលទាំងកម្លាំងទាំងអស់គ្នាធ្វើឲ្យមើលនឹងភ្នែកទាំងអស់គ្នាទៅកុំបណ្ដោយទៅលើមន្ត្រីរាជការមន្ត្រីរាជការគ្រាន់តែជាតំណាងយើងទេឯទឹកដីវប្បធម៌ប្រពៃណីជាតិសាសន៍ហ្នឹងគឺជារបស់យើងទាំងអស់គ្នាគ្មានរបស់ដូនតាណាមួយមកម្នាក់ឯងដាច់ទេគ្មានរបស់អ្នកនយោបាយណាសង្គ្រោះពីណាពីណីអត់ទេណាអត់ណាបើអត់ប្រជាពលរដ្ឋគ្រប់ត្រក៏ណាឯងក៏គ្មានថ្ងៃនេះដែរមិនអញ្ចឹងប្រជាពលរដ្ឋភ្ញាក់រលឹកទាំងអស់គ្នាក៏ណាឯងគ្មានក្នុងថ្ងៃនេះដែរអញ្ចឹងបានយើងរួមសាមគ្គីឆ្នាំ1993ហ្នឹងចរចាគ្នានៅឆ្នាំ1988 89ដោយភាគីទាំង4ដែលមានសម្ដេចហ៊ុនសែនសម្ដេចសេនុហើយខាងពលពតនោះហើយខាងខៀវសុផុនអៀងសេរីអីហ្នឹងខាងស្អីច្រើនទៀតសិក្សាទៅណារួមគ្នាទៅបានបង្កើតនេះនេះរហូតដល់ឥឡូវទប់ទល់បានប៉ុណ្ណឹងដែលខ្ញុំនិយាយគឺខ្ញុំនិយាយចង់និយាយថាយើងកាន់ពុទ្ធសាសនាតាំងពីសម័យព្រះបាទធម្មាសោកប្រមាណក្រោយពុទ្ធបរិណពានប្រហែលខ្ញុំប្រហែលព្រោះខ្ញុំផ្លេចណាប្រហែលជា100ឆ្នាំពុទ្ធសាសនាដល់ទឹកដីខ្មែរយើងនេះហើយយើងកាន់រហូតមកទល់ឥឡូវហ្នឹងតែទឹកដីរិចក៏មកទល់ឥឡូវនេះដែរណាខ្មែរសរិនអស់លលីងប្រមាណខេត្តខ្មែរកម្ពុជាក្រោមអស់ប្រមាណខេត្តកោះត្រល់កោះត្រល់កោះអីអីមួយចំនួននឹងអស់ប្រមាណបើយើងមើលនៅក្នុងផែនទីវាសុទ្ធតែជាបោះខ្មែរយើងទាំងអស់ពីដើមមកនោះ
ប៉ុន្តែអ្វីអ្វីស្ថិតនៅលើកំដាប់ដៃអ្នកកាន់ពុទ្ធសាសនានឹងយល់អំពីធម៌ពុទ្ធដើម្បីការពារទឹកដីអត់ចឹងសូមឲ្យលោកយាយលោកតាលោកពុកអ្នកម្ដាយទាំងអស់ណាថ្ងៃនេះក៏កម្មវិធីត្រូវសិក្សាភាសាបាលីនិងគិបត្តិបត្តិទេណាប៉ុន្តែដោយសារជួបដៃដាក់ប្រធានបទនឹងក៏និយាយអញ្ចឹងទៅណាមុនណាមុនដែរឥឡូវចូលដល់មេរៀនតិចសុំអភ័យទោសណាបដូរមកការសិក្សាភាសាបាលីអានម្ដងឥឡូវសុំឲ្យលោកយាយតាដែលមានសិភៅណាណាឲ្យរឿងសង្គមប៉ុណ្ណឹងណាយកទៅពិចារណាទៅតែខ្មែរយើងកាន់ពុទ្ធសាសនានឹងបានលទ្ធផលអីខ្លះសម្រាប់ប្រទេសជាតិហើយសិភៅនឹងនៅមានទេមានលោកយាយលោកតាណាចង់បានសូមអញ្ជើញទទួលមកខ្ញុំមកចុះណានឹងហើយសិភៅឥឡូវសូមអនុវត្តទៅលើមេរៀនដែលបានសិក្សាកន្លងមកហើយក៏ខ្ញុំមិនបានចាក់ម្ដងទៀតទេមិនដឹងជាលោកយាយលោកតាចេះអានខ្លះហើយនៅណាកខគៈខងចឆជាឆញដថាដិធណៈតថតិធនៈនឹងបានអានច្បាស់ហើយនៅហើយសូមបញ្ជាក់ដែរថាការអាននឹងដូចបានបញ្យលប្រើប្រើហ្នឹងថាអាននឹងនិយាយឲ្យខ្លីទៅដូចជាមិនលម្អទេណាដោមកជាកមកកយកកអញ្ចឹងទៅកកទៅកទៅឲ្យលឺសំឡេងអណាឲ្យលឺសំឡេងអទាំងអស់ទៅតែបើវាផ្សំនឹងស្រៈណាក៏លឺសំឡេងស្រៈនោះទៅឧទាហរណ៍កកកទៅកកកទៅកកកទៅយោកយោទៅយាកយាទៅមៀកមៀទៅមៀរោមៀរាអញ្ចឹងទៅបើឃើញស្រៈណាអានអញ្ចឹងទៅភាសាបាលីមួយពាក្យក៏មិនឲ្យផ្លោះដែរណាអញ្ចឹងសូមឲ្យលោកយាយតាអានអញ្ចឹងទៅអត់ខុសទេណាគ្រាន់តែទីខរស័កត្រង់ណាវែងសំឡេងវែងតែត្រង់ណាសំឡេងខ្លីខ្ញុំនឹងបង្រៀនដើម្បីឲ្យបានចំណាំបន្តិចបន្តិចទៅណាឥឡូវបើកទំព័រលេខទំព័រលេខប្រមាណសូមឲ្យលោកយាយតាបើកទំព័រលេខ34បើកទំព័រលេខ34ទៅឃើញណាបើកទំព័រលេខ34ហើយនឹងទំផ្ដើមចេញពីទំព័រលេខ29 29 30 31 32 33 34 35នឹងឯងណារហូតដល់34 35នឹងលោកយាយតាអាបើកសភៅនឹងទៅណានឹងបើកសភៅនឹងទៅនឹងបានឃើញបាលីហ្នឹងហើយអានទៅរៀនអានសាកមើលមើលអានមុនខ្ញុំទៅណាហើយថ្ងៃមិញលោកឧបាសកណាអឿងអ៊ីគាត់បានចូល50000ដែរហើយសុំសភៅខ្ញុំផ្ញើទៅ5ក្បាលអូ2ក្បាលថ្ងៃមិញផ្ញើទៅហើយណាចាំទទួលផងឧបាសករយៈ4ឋានអញ្ចឹងនៅក្នុងទំព័រលេខ29ហ្នឹងគឺអំពីត្រៃបណាមពាក្យថាត្រៃបណាមមាន3គឺកាយបណាមវចីបណាមនិងមโนបណាមកាយបណាមវចីបណាមមโนបណាមហ្នឹងគឺជាឈ្មោះនៃការធ្វើបទនមស្ការថ្វាយអង្គមកាយបណាមគឺបានដល់គោរពដល់កាយមានន័យថានមស្ការព្រះរតនត្រៃគោរពចាស់ទុំព្រឹទ្ធាចារ្យដោយកាយគេលើកដៃចេះគេលើកដៃសពះអញ្ចឹងណានឹងហៅថាកាយប្រណមដែលយើងនិយាយថាកាយប្រណមណាកាយប្រណមក៏ចំដូចភ្លឺដូចផ្កាឈូកចិត្តបរិសុទ្ធស្អាត
ភ្នែកទុកដូចជាប្រទីបថ្លៃភ្នែកនឹងសម្លឹងប្រពុតអញ្ចឹងទៅណាហ្នឹងហើយហ្នឹងកាយប្រណាមដកវិជ័យប្រណាមនោះគឺពោលសរសើរពោលសរសើរគុណរបស់ប្រពុតពោលសរសើរឬអានសិក្សារៀនសូត្រមុខវិជ្ជាដែលជាទ្រឹស្ដីល្អល្អរបស់ប្រពុតហ្នឹងវាចាគឺយើងសូត្ររំលឹកប៉ុន្តែត្រូវចាំថាការសូត្ររំលឹកហ្នឹងណាគឺគ្រាន់តែដើម្បីឲ្យដឹងគុណរបស់ប្រពុតតែប៉ុណ្្នឹងឯងផលហុចមកមកវិញយ៉ាងម៉េចអាចទៅជួយប្រទេសជាតិបានដែរឬអត់ខ្ញុំបាននិយាយឲ្យខាងដើមថាអត់មានចំណែកណាមួយទៅជួយការពារព្រំដែនទេទាល់តែយើងខ្លួនឯងនឹងចេញទៅកាន់អាវុធការពារយល់តិចថាមកសូត្ររំលឹកប្រពុតឲ្យអត់ចេញទៅធ្វើទាហានការពារព្រំដែនលលាយឲ្យមហានគរអស់ឥឡូវដោយសារយើងអញ្ចឹងនមស្ការ3 4ម៉ោងនៅមុខព្រះប៉ុន្តែទីបំផុតអត់ទៅនមស្ការនៅព្រំដែនទេគេយកអស់លេងខ្មែរសរិន22 23ខេត្តកម្ពុជាក្រោម21ខេត្តហើយទៅតែ75ឆ្នាំហើយណាដែលបរាំងកាត់ឲ្យកម្ពុជាក្រោម75ឆ្នាំហើយយើងនៅប្តឹងទៅអង្គការសហប្រជាជាតិបានទេអាហ្នឹងបើសម្រាប់ខ្មែរយើងដែលមានចិត្តជាជាតិនិយមហ្នឹងគឺនឹកឃើញអញ្ចឹងតែបើអត់ទេហើយហើយតែប្តឹងទៅអាអំណាចអញអញទៅអញ្ចឹងនឹងមនោបណាមមនោបណាមមានន័យថានឹករំពឹងគិតថាអូប្រពុតព្រះអង្គត្រាស់ដឹងប្រាប់ធัวប្រាប់រឿងរ៉ាវឲ្យអញបានសុខបានចម្រើនឥឡូវនេះអញអនុវត្តតាមព្រះឃើញទៅបានសុខចម្រើនមែនមនោបណាមមានន័យថាកាយអត់មានកម្រើកវាចាអត់មានកម្រើកទេប៉ុន្តែចិត្តនឹងនឹកគិតឃើញឃើញទេអានឹងគេហៅថាមនោបណាមនមស្ការដោយចិត្តណាស់ដូចជាមត្តកណ្ណលីកុមារណាមត្តកណ្ណលីមនុបកូនមត្តកណ្ណលីកូនរបស់ព្រាហ្មណ៍ម្នាក់នោះឈ្មោះតិនបបកៈព្រាហ្មណ៍ណាគាត់ជាមនុស្សកំណាញ់ស្វិតគ្មានឲ្យអាណាអីមួយមួយម៉ាត់ទេណាឃើញមនសមណៈដូនជីអីគឺភ្នៀវកិត្តិយសឲ្យមកលេផ្ទះហ្នឹងគឺមិនឲ្យចូលក្នុងផ្ទះទេឲ្យទទួលភ្នៀវនៅឯតាខាងក្រៅឯណោះខ្លាចចូលមកឃើញទ្រព្យសម្បត្តិទៅសុំអញ្ចឹងមត្តកណ្ណលីនិយាយដល់ខ្លីមកគាត់ធ្វើបន់ថ្នាក់ចិត្តក៏ហៅថាមនោបណាមហ្នឹងនឹងគ្នាឈឺតើតើកើតរោគលឿងហ៎កើតរោគលឿងអកលឿងហ្នឹងមិនដឹងរោគស្អីខ្មែរយើងហៅនិយាយស្អីអាហ្នឹងចឹងទៅក៏រោពេទ្យអីព្យាបាលក៏ខ្លាចអស់លុយមិនហ៊ានទេសុខចិត្តទៅសួរពេទ្យថានេះអារោគអញ្ចឹងអញ្ចឹងគេដាក់ដើមអីខ្លះថ្នាំអីខ្លះទៅសួរទៅឲ្យពេទ្យនឹងប្រាប់ប៉ុន្តែពេទ្យនឹងថឹងអានេះមហាកំណាញ់អញប្រាប់ឲ្យទៅអាយឲ្យទៅបានទៅយកអាសបកស្អីស្អីក៏ជាថាប្រាប់ទៅណាណីទៅឯនេះមកវិញកាប់ដើមឈើនឹងយកមកស្ងោឲ្យកូនផឹកទៅកាន់តែធ្ងន់ហោទៅធ្ងន់ធ្ងរទៅក្រោយមកដោយសារពុទ្ធព្រះអង្គគង់នៅសម័យនោះឃើញឧបនិស្ស័យមត្តកណ្ណលីមីណប់ហ្នឹងក៏ស្ដេចយាងមកស្ដេចយាងមកប្រោមកឈរនៅមុខផ្ទះនោះហើយបញ្ចេញឈរពឿនអរង្សីផ្លេកផ្លេកងាកចុះងាកឡើងដើម្បីធ្វើម៉េចឲ្យមីណប់ហ្នឹងបានឃើញព្រះហ៎ដោយចាក់ខុប្រាសាទភ្នែកឃើញរូបហើយក៏កោតនៅសោមនុស្សសហកតញ្ញានសម្បយុទ្ធនោះគ្មានអ្នកណាប្រើនាងកុមារហ្នឹងទេគ្រាន់តែបោះភ្នែកឃើញភ្លើងអីព្រាកព្រាកនៅនឹងជើងផ្ទះនៅនឹងមុខផ្ទះងាកទៅស្ដាប់ឃើញប្រពុតហើយក៏ជ្រោះថ្លាហៅថាពុទ្ធេបាសាតូសេចក្ដីជ្រោះថ្លាកើតឡើងហើយពិចារណានឹកគិតថាអោប្រពុតព្រះអង្គមានគុណច្រើនណាស់
ប្រពុទ្ធមានបញ្ញាប្រពុទ្ធសំដែងធម៌មានហេតុមានផលថាយ៉ាងណាគិតណាគិតចិត្តណាហើយក៏ព្រះអង្គមកអាមកដោយសេចក្តីអនុគ្រោះហើយទូលព្រះបង្គំខ្ញុំប្រករណាក្រោកមិនរួចកាយងើកកង្រើកមិនបានវាចានិយាយមិនចេញសូមនឹកគិតថ្វាយគុំព្រះអង្គតដោយចិត្តមិនឃើញទេណាថ្វាយគុំដោយចិត្តណាថ្វាយគុំពុទ្ធទៅក្នុងចិត្តនឹងក៏ដាច់ខ្យល់ស្លាប់ទៅកើតជាទេវបុត្រហើយកាត់គេហៅថាមត្តកណលីទេវបុត្រអានឹងដោយសារមនុស្សបណាមហ៎ហើយគេនមស្ការគេមានហេតុផលរបស់គេស្ដាប់ខ្ញុំឲ្យបានណាគឺគេដឹងអំពីគុណពុទ្ធយ៉ាងនេះយ៉ាងនោះហើយបានគេនមស្ការណាមិនមែនគេអបិយជំនឿណាប្រយ័ត្នច្រឡំអបិយជំនឿណាខ្ញុំអត់ឲ្យអ្នកណាមកនិយាយធោះអាពុទ្ធសាសនាចូលក្នុងអបិយជំនឿជាមួយខ្ញុំទៀតទេចាប់ពីថ្ងៃហ្នឹងទៅណាអុចធូក៏ដោយអុចធូក៏ដោយมันสำคัญพุทธศาสนาគ្មានទៀនធូបទេញាក្លៃណាណាខឹងក៏ខឹងទៅគ្មានទេទៀនធូបគេអុចដើម្បីក្អោបក្នុងពិធីបុណ្យទេហើយយើងអាមិនក្អោបយកមកធ្វើអីហើយណាណាខឹងក៏ខឹងទៅហើយខឹងទាំងលោកគ្រូឯងបដិសេធចឹងតែគេលេងបូជាកម្មវិធីលេងឲ្យលុយមិនឲ្យក្ហេកទៅពីព្រោះខ្ញុំនិយាយការពិតនៅក្នុងសម័យប្រពុតនៃការព្រះអង្គគង់នៅឲ្យតឡាំងកាំងឲ្យយើងយកធូបទៅអុចឲ្យផ្អោងចឹងដាក់ព្រះអង្គអត់ទេហើយចុះពេលព្រះអង្គប្រេតនៅពៀនហើយយកធូបទៅអុចនឹងល្មិចវាមិនចូលក្នុងអារឿងអបិយជំនឿអែបណែបរឿងហ្នឹងបានអស់ទឹកដីពីមហានគរហ្នឹងយកពុទ្ធមកធ្វើជារឿងបន់រង្វកដើម្បីការពារជាតិទៅវិញដើម្បីការពារប្រទេសភាកច្រើនគឺចឹងហ្មងឲ្យតែភ័យខ្លាចអូពុទ្ធឲ្យជួយការពារខ្ញុំផងពួកសត្រូវពួកខ្មោចបីសាច់មកច្រើនណាស់នេះអាហ្នឹងមិនរង្វកព្រះហើយព្រះជួយមិនខាតព្រះអង្គប្រេតនៅពៀនបាត់ហើយទ្រឹស្ដីពុទ្ធព្រះអង្គប្រាប់ថាម៉េចបើមានសត្រូវទេឯងចូលក្រោកឡើងឧទានអ្នកក្រោកកាន់ដបងទៅអរកសម្បទាមូលមិត្តគ្នាតែមួយមកកាយសាមគ្គីព្រះសម្ដែងហើយកាយសាមគ្គីវិជ័យសាមគ្គីមនុស្សសាមគ្គីសាមគ្គីកាយកាន់កម្លាំងទាំងអស់គ្នាទៅយល់ហ៎ឯងនៅគ្នាទៅអត់ធូបប៉ុនយកបារមីព្រះបារមីព្រះណាមកជួយយើងបានអត់ទេកម្មង្សតេវិភជ្ជតេត្រូវចាំដល់យើងអត់យល់ណាអញ្ចឹងបានដូចមត្តកណ្ណលីគាត់នឹកគុណគឺគិតថាព្រះអង្គនឹងមានគុណត្រង់ដែលព្រះអង្គត្រាស់ដឹងហើយយកធម៌នឹងមកសំដែងពិតពិតឲ្យសັດប្រតិបត្តិតាមឲ្យបានសុខបានចម្រើនក្នុងបច្ចុប្បន្នហើយសួរថានេះដែលខ្ញុំនិយាយមិញអ្នកដែលល្មមល្មមគិតមិនដល់ថាលោកគ្រូឯងថាពុទ្ធមិនសំដែងធម៌ឲ្យប្រតិបត្តិធម៌ដើម្បីទៅឋានសួគ៌ជួយលោកគ្រូឯងលើករឿងមត្តកណ្ណលីទេវបុត្របាញ់នេះស្លាប់ទៅតកើតក្នុងឋានសួគ៌តាមឋានសួគ៌ហើយបានជាទេវបុត្រមានបរិវាររាប់ពាន់រាប់រយមិនទៅកើតឋានសួគ៌នឹងប៉ុន្តែព្រះអត់បានសំដែងណាណាអ្នកណានៅសំដែងគឺមនោបណាមចិត្តជ្រះថ្លាចំពោះពុទ្ធប៉ុន្តែវាដាច់ខ្ជិលក្នុងពេលដែលចិត្តបរិសុទ្ធស្អាតហ្នឹងណាចិត្តចង់ក្រោយអបដិសន្ធិវិញ្ញាណចង់ក្រោយចិត្តស្អាតហ្នឹងវាជាប់ទៅអស់អាយុទៅជាទេវបុត្រយល់ខ្ញុំនិយាយឲ្យតែចិត្តនឹកគិតចង់ក្រោយណានៅឯងធ្វើបុណ្យប៉ុណ្ណាក៏ដោយបើចិត្តចង់ក្រោយសៅហ្មងក៏នៅរូបប្រោក
ដូចនាងមលិកាអញ្ចឹងឃើញនាងមលិកាធ្វើបន់ធ្វើសិលឡាប់អើយច្រើនណាស់រាប់បាតប្រសងម្ដង500អង្គតែចុងក្រោយមានឲ្យក្បត់ប្តីទៅសែបជាមួយមេធនធំជាមួយនឹងសត្វឆ្កែរបស់ខ្លួននៅក្នុងបន្ទប់ទឹកហើយរួមភេទជាមួយឆ្កែឈ្មោះឡាធំនោះសពថ្ងៃសបោស្រីស្រីចាំឆ្កែឈ្មោះឡាធំធំណាហើយគឺធាត់តាម Facebook គឺស្អីស្អីទេអវិលិតនេះលិតនោះមិនដឹងស្អីថាអស់ហ្នឹងមនុស្សហ្នឹងហើយវាមានអារឹងអញ្ចឹងណាអញ្ចឹងដល់នាងមលិកានោះមិនថ្ងៃណាក៏ដាក់បាតប្រសងដែរប្របាតប្រសេនទីកោសលសុបតិណាជាមួយនាងមលិកានោះប៉ុន្តែចុងក្រោយមិនធ្លាក់អវជ័យហេតុតែសៅបងក្បត់ប្តីអាចិតចុងក្រោយមិនអញមិនគួរណាធ្វើរឿងថោកទាបអញមិនគួរណាក្បត់ប្តីអញមិនគួរណាបោកប្រាស់ចិត្តស្វាមីរបស់អញសៅម៉ងស្លាប់ទៅនៅរូបបាត់មានទៅឋានសួគ៌ណាធ្វើបន់ទៅប្រមាណមានបានទៅឋានសួគ៌ណាអត់នេះអស់លោកអ្នកសពរស់ទាំងឡាយកុំច្រឡំកុំច្រឡំថាព្រះពុទ្ធសំដែងរឿងឲ្យយើងធ្វើទានសិលដើម្បីឋានសួគ៌អត់ទេសេចក្តីល្អនឹងអត់បាត់បង់ទេព្រះសំដែងថាម៉េចថាសេចក្តីល្អរមែងញ៉ាំងបកួលឲ្យកាន់នៅដល់នៅសុគតិសុគតិនឹងជាមនុស្សឬក៏ទេវតាឬព្រហ្មលោកឯដោះណាឃើញហ៎ប្រាប់បនកុសលឋានៈណាក៏ដោយរមែងធ្វើឲ្យបកួលបានសុខនៅក្នុងសុគតិមិនមែនក្នុងឋានសួគ៌មួយមុខទេយល់ទេហ្នឹងហើយអញ្ចឹងមនុស្សបណាមនមស្ការដោយចិត្តអញ្ចឹងបណាមនេះការនមស្ការថ្វាយអង្គមរលឹកពុទ្ធគុណធម្មគុណសង្ឃគុណនឹងគឺដូចយើងសូត្រថាអិតិបិសោភគវាអរហង្គសម្មាសម្ពុទ្ធោវិជ្ជានឹងជាដើមនឹងហៅថាបណាមនឹងមានន័យថាសូត្ររំលឹកនឹងឯងណាកាយបណាមមានន័យថាការក្រាបថ្វាយបង្គំដោយបញ្ចប្រឌិតស្ថានមានអង្គ5ណាទេសុកាយបណាមោនាមៈបញ្ចប្រឌិតេនវន្ទនាឬថាការក្រាបថ្វាយបង្គំនឹងឯងគឺមិនពោលវាចាហើយក៏មិនគិតថងចិត្តទេចិត្តនឹងក៏គិតដែរមិនអត់ទេណាតែដោយយកកាយជាធំទើបគេហៅថាកាយបណាមណាដូចជាប្រសងថ្វាយអង្គមឧបជាឬក៏អីដោតលូតជង្គង់ណាលូតជង្គង់ប្រកបដោយអង្គ5ជើង2ដៃ2ក្បាល1 5នឹងឯងហៅថាបញ្ចប្រតិទេនេះវន្ទនាគឺបណ្ដាបណាមទាំង2នោះគឺអរិយាថ្វាយអង្គមដោយអវយវៈទាំង5គឺក្បាល1ដៃ2ជង្គង់2ក្រាបចុះក៏ដល់ក៏ព្រមងើបឡើងក៏ព្រមដោយអង្គទាំងអវយវៈទាំង5នឹងឯងអង្គុយចង្ហោងគឺអង្គុយចង្ហោងអានឹងឈ្មោះថាកាយបណាមផ្លែកអំពីកិរិយាថ្វាយអង្គមរបស់ពួកដេរថៃហ្នឹងហើយហ្នឹងថ្ងៃនេះបងមិនបានអានក៏បាននិយមនៃធម៌ខាងដើមបន្តិចសិនណាខ្ញុំចង់និយាយធម៌នមស្ការអរតនត្រៃនឹងឲ្យបានច្រើនមកបន្តិចឲ្យបានយល់សិនសូមចូលធម៌អនុវត្តតែម្ដងអញ្ចឹងមើលនៅក្នុងទំព័រលេខ29ណាអ្នកដែលមានសភៅទៅអានឲ្យអានទៀតបើមិនយល់ទេទូរស័ព្ទមកខ្ញុំហៅទូរស័ព្ទមកសាកសួរខ្ញុំបន្ថែមឬក៏ដោយវិធីណាសាកសួរអ្នកចេះដឹងថែមទៀតទៅហ្នឹងណាមើលមែនតើអានដើម្បីយកចំណេះដឹងមកយកមកអនុវត្តធ្វើកុំឲ្យខុសហ្នឹងហើយហើយមួយទៀតឯពួកអន្តរដ្ឋីទាំងអស់តែថ្វាយអង្គមប្រកបដោយអង្គ3គឺក្បាលដៃហើយក្បាល1ដៃ2ហើយក្រាបចុះប្រកបដោយអង្គ3ងើបឡើងក៏ប្រកបដោយអង្គ3ថ្វាយអង្គមដោយ
ក្រាបទ្រូលដេកសន្ធឹងរមេលនៅលើធរណីនឹងទៅណាដែលអាហ្នឹងហៅថាសប្បកាយវន្តនីនោះណាដែលអាចារ្យខ្លះសពថ្ងៃគេស្រែកថាកាយវន្តនីកាយវន្តនីអាហ្នឹងពួកអន្តេរថៃគេស្រែកចឹងណាតែបើពួកសាសនាពុទ្ធវិញមិនមែនស្រែកចឹងទេសូមអនុមោទនាបទនមស្ការគឺថាសូមអនុមោទនាកាយបណាមថ្វាយគុំទៅកាយបណាមបើយើងចង់ស្រែកនឹងប្រស្រែកចឹងទៅកាយបណាមឲ្យចាំតកាយវន្តនាធ្វើឲ្យអាកាយវន្តនាជាឈ្មោះនៃបាលីដែលនិយាយអំពីពួកអន្តេរថៃថ្វាយគុំគេល្មេលចុះគេលូនដេកលើផែនដីឲ្យបានគេយកកែងនឹងគេច្រត់លើផែនដីណាដៃច្រត់លើផែនដីហើយងើបក្បាលមកហើយដេករនីលសទូសធឺណាមើលទៅមើលទៅប្រទេសឥណ្ឌាសម្បូរនៅសប្តាហ៍ថ្ងៃតាណាហ្នឹងជារឿងនមស្ការថ្វាយអង្គមហៅថាសប្បកាយវន្តនាតែពុទ្ធសាសនាយើងផ្ដោតប្រកបដោយអង្គ5អញ្ចឹងអង្គុយចောင်းហោងជើង2ដៃ2ក្បាល1លើកអាហ្នឹងយើងស្រែកថាសូមអនុមោទនាត្រៃអររីរាយពិធីបទនមស្ការរំលឹកពុទ្ធគុណធម្មគុណកាយបណាមណាយើងចង់ស្រែកកុំកាយវន្តនាហ្នឹងថាស្រែកគឺវាមិនចរៃទេគ្រាន់តែយើងមិនយល់កាយវន្តនាកថាទៅប៉ុន្តែគ្រាន់តែអ្នកថាហ្នឹងឯងឲ្យអត្ថាធិប្បាយគ្មានទៅរួចទេអាហ្នឹងអាចារ្យថាណាអញ្ចឹងសូមឲ្យពុកម៉ែបងប្អូនអរគ្នាមើលទំព័រហ្នឹងទៅអញ្ចឹងពុទ្ធរតនៈរតនៈត្រៃមានពុទ្ធរតនៈទាំងអស់ហៅថាកែវណាកែវដែលប្រសើរជាងគេគឺប្រពុតហេតុអីបានអញ្ចឹងព្រះអង្គត្រាស់ដឹងក្នុងលោកយកធម៌ទាំងអស់នោះមកសម្ដែងឲ្យសត្វលោកបានសុខចម្រើនគ្រប់យ៉ាងព្រះអង្គលះបង់អស់ហើយណាព្រះអង្គត្រាស់ដឹងមកអត់មានទៅកសាងដើម្បីរកលុយរកកច្ចៈទឹកស្រោចទឹកសោតធัวដើម្បីយកកំអែលយកកលេះយកស្លេះមកឆាន់មកអីទេអត់ទេព្រះសម្មាសម្ពុទ្ធលឺបងអស់ហើយអញ្ចឹងបាទថ្ងៃមុនខ្ញុំនិយាយថាព្រះសម្មាសម្ពុទ្ធកពូលអ្នកដែលគ្មានផ្ទះសំបែងគ្មានទ្រព្យសម្បត្តិដើរប្រោសសត្វ45ឆ្នាំមកអត់មានសល់អីសល់តែធម៌វិន័យសលសាវៈសលតនៈជ្រះថ្លាឲ្យព្រះអង្គមានលុយដុល្លារតម្កល់នៅធនាគារអីគ្មានទេមិនដូចសាវៈរបស់ព្រះអង្គដែលពោលថាខ្ញុំកណាជាសាវៈប៉ុន្តែបែមើសាវៈឲ្យយូយនឹងហើយទៅជាសង្អកញាខ្លះមានហែអាហ្នឹងដឹងធ្វើម៉េចបើលោកមានប៉ុននោះខ្លះគេការពារគេថាលោកមានប៉ុនប៉ុន្តែអាត្រង់ប៉ុនលឺឲ្យអស់វាអត់មានណាមានប្រមូលណាប៉ុន្តែប្រមូលបានមកពីណាគឺប្រមូលបានមកពីមនុស្សល្ងងដែលបូជាហ្នឹងណាបើមនុស្សចេះដឹងគេបូជាទេយល់ទេថាអញ្ចឹងទៅប៉ុនមិនមែនថាលេងទេណាថាត្រូវតាមធម៌ប្រសងនឹងហើយជាកពូលមនុស្សក្របំផុតក្នុងលោកនោះមានតែបាតមួយដើម្បីចំអែតថ្ងៃត្រង់ទេតែប៉ុណ្្នឹងឯងតែល្ងាចឡើងលេខខ្វល់ហើយមានភេសជ្ជៈមួយកែវក៏ឆាន់បើគ្មានក៏អត់ចម្រើនទัวហើយជួយជាតិទៅដើរបញ្យលបរិស័ទឲ្យធ្វើអំពើល្អសពបែបយ៉ាងលះបង់ជីវិតចង់ក្រោយគឺសមណភេទនឹងឯងប៉ុន្តែបើចូលមកហើយបែរទៅជាប្រមូលទៅអានឹងមិននឹងបូជាមិននឹងថ្វាយអង្គមល្មិចទេវាដូចតែអញដដែលមិនចឹងលោកយាយលោកតាអាចចារណាថឹងដូចតែអញទៅនឹងមិននឹងថ្វាយអង្គមមិនមើលអានឹងចង់និយាយអំពីចិត្តដែលគិតថាអញ្ចឹងឯណាមិនមែន
ដូចតាអញ្ចឹងនិយាយម៉ាញ់ហ្នឹងក៏ខ្ញុំច្រឡំហ្នឹងណាគ្រាន់តែអានឹងជាប្រយោគមួយដើម្បីប្រាប់អំពីអ្នកដែលគិតក្នុងចិត្តឲ្យពោលចេញថាអញ្ចឹងប៉ុន្តែមិនប្រកាសឲ្យអ្នកដទៃដឹងណាវាមិនទាន់ចូលក្នុងថ្នាក់បាបទេណាឧទាហរណ៍គ្រាន់តែអញចង់ដាក់ម្ដាយគ្រាន់តែគិតណាប៉ុន្តែមិនបានយកដៃទៅដាក់ឲ្យក៏បានចេញបង្ហើបវាចាសួរថាប្រព្រឹត្តទៅជាកម្មតើអត់ថាអត់ទេចិត្តគ្រាន់តែគិតយល់គេហៅថាភាសាផ្លូវចិត្តភាសាផ្លូវចិត្តគឺមិនទាន់ពិតប្រកបជាកម្មចេញជារូបរាងនៅឡើយគឺគ្មានផលទេឧទាហរណ៍ដូចជាប្រគុណម្ចាស់ហ្នឹងនិមន្តតាមផ្លូវឃើញនាងនារីស្អាតទៅនឹកក្នុងចិត្តថាអូយបើបានប៉ះដៃនាងទៅជាបណារទេអាហ្នឹងគ្រាន់តែគិតអញ្ចឹងមិនកើតទៅជាកម្មមានផលទេណាចង់និយាយថាមិនទាន់ត្រូវអាបត្តិទេគ្រាន់តែចិត្តលោកគិតណាឥឡូវអ្នកត្រាស់ដឹងពាក្យថាត្រាស់ដឹងនោះគឺសំដៅយកត្រាស់ដឹងនៅធម៌ពុទ្ធធម៌មែនគឺអរិយសច្ចៈនោះឯងណាបុគ្គលដែលលោកហៅថាពុទ្ធៈមាន4នៅក្នុងទំព័រលេខ30ណាសូមឲ្យលោកយាយតាអានពេលហ្នឹងទៅឥឡូវនេះដោយសារឧបាសិកាម្នាក់មុនកម្មវិធីមុនហ្នឹងគឺទូរស័ព្ទមកខ្ញុំឲ្យជំរុញឲ្យខ្ញុំថែមថ្ងៃច័ន្ទមួយថ្ងៃទៀតដើម្បីបរៀនខ្ញុំចង់បន្ថែមដែរព្រោះពេលខ្លះខ្ញុំរវល់កិច្ចការងារមកមិនទាន់ការងារអញ្ចឹងទៅហើយពេលខ្លះហ្នឹងក៏ខ្ញុំមិនសូវស្រួលដែរឥឡូវនេះបានស្រួលដោយសារតែឋានៈរបស់បាសកម្នាក់នៅវត្តនុនមនីគឺឧបាសិកានុនធានណាគុនធានហ្នឹងហើយគុនធានគាត់ថ្ងៃមុនគាត់ឈឺមិនដឹងជាបានធូរស្បើយហើយយ៉ាងណាទេខ្ញុំក៏លវលទៅក៏ផ្លិចទូសັບទៅសាក់សួរបានគុណបំណាច់ឆ្នាំគាត់ឲ្យម្ដងមួយខែម្ដងមួយខែបើគិតជាលុយមិនដឹងតិចម៉ឺនទេណាហើយលោកអបាសក់ហ្នឹងគឺចូលមួយខែ50,000ទាំងអស់600,000សម្រាប់មួយឆ្នាំណាគិតតម្កល់ឲ្យប៉ុន្តែដល់មួយខែបានគាត់ឲ្យមួយខែ50,000មួយខែ50,000អញ្ចឹងទៅអាហ្នឹងជាគុណបំណាច់ដែលគាត់យល់ដឹងហើយគាត់លះបង់ជាមួយនឹងកិច្ចការងារដើម្បីជាប្រយោជន៍ដល់សង្គមនិងសាសនាហ្នឹងនឹងហើយសរុបទៅគឺខ្ញុំប្រកាសណាចម្បត្តិនឹងថែមណាប្រហែលជាអាចថ្ងៃច័ន្ទនឹងថែមអាចចាក់ផ្សាយឡើងវិញធัวដែលបាននិយាយបានបង្រៀនចុះនឹងឡើងវិញដើម្បីឲ្យលោកយាយតានឹងបានដឹងខ្លះព្រោះអក្សរដែលអានថ្ងៃមុននឹងផុតបាត់ហើយមិនទាន់បានចាក់សារថ្មីមិនដឹងជាគាត់បានស្ដាប់អត់ចាំខ្ញុំយកមកចាក់ឡើងវិញហើយខ្ញុំមិននិយាយដដែលទៀតទេខ្ញុំសុខចិត្តថតនិយាយថតសារឡើងថ្មីនៅវិធីថ្មីទៀតណាបាទអញ្ចឹងសូមឲ្យលោកយាយតាអានទំព័រលេខ29 30 31 32សូមអានណាអ្នកណាមិនអានអត់បានទេសភៅហ្នឹងព្រោះដើម្បីឲ្យយល់ថាស្អីទៅប្រពុតស្អីទៅពធស្អីទៅប្រសង់ឲ្យដឹងច្បាស់សិនមុននឹងយកធលរំលឹកប្រពុតថាអិតិពិសោពកវីមុននឹងលើកយកធលពាក្យថាស្វាខាតោធម្មោធរដែលយើងថ្វាយអង្គមឲ្យសាងខោវិសធោប្រសងដែលត្រូវរំលឹកត្រូវថ្វាយអង្គមតើថ្វាយអង្គមត្រង់ចំណុចណាអញ្ចឹងមើលទំព័រហ្នឹងឲ្យអស់សិនណាឥឡូវសិក្សាអំពីបុគ្គលដែលយើងត្រូវថ្វាយអង្គមសិនត្រូវឲ្យដឹងស្គាល់ណាព្រះសម្មាសម្ពុទ្ធព្រះអង្គអត់មានធរអាកំបាំងព្រះសម្មាសម្ពុទ្ធព្រះអង្គអត់មានធរឲ្យយើងរៀនលួចលាក់ទេព្រះសម្មាសម្ពុទ្ធមិនអោយយើងប្រព្រឹត្តប្រតិបត្តិធម៌ក្នុងទីកំបាំងលាក់បិទបាំងអ្នកដទៃឡើយគឺតែងតែបង្ហាញប្រាប់អ្នកដទៃដោយស្មោះត្រង់អស់ចិត្ត
អត់មានអំពើលួចលាក់លៀបលាក់ឬក៏អំពើកិច្ចកលណាមួយដើម្បីប្រព្រឹត្តប្រតិបត្តិវត្តតូចធំទេអត់ទេណាព្រះសម្មាសម្ពុទ្ធកាលណាឃើញសាវកធ្វើយ៉ាងណាព្រះអង្គសួរយ៉ាងហ្នឹងសួរតើអ្នកធ្វើអញ្ចឹងដើម្បីអ្វីឧទាហរណ៍ដូចជាសាវកមួយឈ្មោះណែសង្គាលកមិនុបសង្កាលគាមិនុបហ្នឹងព្រឹកឡើងគាត់ក្រោកថ្វាយអង្គមទិសខាងត្បូងខាងកើតខាងជើងលិចត្បូងនឹងឯងរាល់ព្រឹកទៅថ្វាយឥឡូវបើចង់ដឹងមើលបីដកលេខ19តើអញ្ជើញទៅអានខ្លួនឯងទៅឲ្យដឹងហ្នឹងណាហើយដឹងពីប្រវត្តិរឿងរបស់សង្គាលកមីនុបហ្នឹងគាត់ទៅនមស្ការគឺថាកាលឪពុកម្ដាយខ្ញុំនៅរស់គាត់តែងផ្ដាំឲ្យនឹកអត់យល់ពាក្យពេចពាក្យពោលដែលឪពុកលោកបរៀនណែនាំទ្រឹស្ដីអីសពបែបយ៉ាងគាត់អត់យល់ហ្នឹងហើយអញ្ចឹងបានកាលណាឃើញវត្តប្រតិបត្តិយ៉ាងហ្នឹងហើយព្រះសម្មាសម្ពុទ្ធព្រះអង្គអត់នៅស្ងៀមទេអងនិមន្តសួរដេញដោលអ្នកធ្វើអញ្ចឹងមានន័យថាម៉េចបានប្រយោជន៍អីហ្នឹងអត់មានចេញមកប្រភ្លែប្រភ្លើអត់ទេព្រះសម្មាសម្ពុទ្ធព្រះអង្គប្រោសសត្វគឺមើលឧបនិស្ស័យសត្វពេលខ្លះសត្វខ្លះត្រាស់ដឹងដោយសារសំណួរហ្មងលើកសួរដេញដោលចុះដេញដោលឡើងភ្លឺប្រហើយឧទាហរណ៍គឺធ្វើអញ្ចឹងហើយសួរទៅតើធ្វើនឹងដើម្បីអ្វីមានប្រយោជន៍អ្វីសម្រាប់អ្នកដែលធ្វើរាល់ថ្ងៃអញ្ចឹងបើសម្រាប់ប្រទេសជាតិវិញសួរថានៅឯងនមស្ការព្រះរាល់ថ្ងៃនេះអត់ធូបម្ដងមកបាច់នេះមួយខែឃើញជើងធូបឡើងហុយភ្លុំអត់ហ៊ានយកទៅចោលទេខ្លាចបាត់អារឹកកំប៉ងជើងធូបស្អីខ្ញុំថាអើយល្ងងល្ងឹតក្នុងអបិយជំនឿវាអញ្ចឹងហ្មងផ្ទះឡើងម្រែងភ្លើងហើយផេះហុយធ្លុំអត់ហ៊ានប្រមូលយកទៅចោលទេគេថាហេអានឹងជាកំប៉ងជើងធូបត្រូវអាសាទុកមួយឆ្នាំបានគេរើម្ដងអាណានថាខ្លួនឯងនឹងព្រះឯណាបានថាព្រះឲ្យអនាម័យព្រះឲ្យយើងធ្វើអនាម័យសម្អាតបើវត្តអារាមវិញតែឆ្អេះឆ្អាបត្រូវបាត់ហ្នឹងលោកគួងនៅតែឆ្អេះឆ្អាបមិនថែរសាសួនអីទេត្រូវបាត់ហ្នឹងលោកណាអាហ្នឹងហើយកំប៉ងជើងធូបក្នុងសាលាហ្នឹងប្រគុណម្ចាស់ខ្លះអត់ហ៊ានដកទេទុកឲ្យយាយតាមើលឃើញថ្ងៃក្រោយគាត់អូយប្រហែលជាលោកប៉កែមែនអើយមើលកំប៉ងជើងធូបគាត់ទៅធូបឡើងប្រពន្ធណាណៃអូមិននឹងទៅអុចប្រមាណថ្ងៃចង់ដុសស្លែឲ្យកាន់បារមីអើយលោកប៉កែហ្នឹងហើយកាន់ពុទ្ធសាសនាបែបអបិយជំនឿមកណែបក្នុងរឿងយ៉ាងព្រះសម្មាសម្ពុទ្ធឲ្យទាញជីវិតចោលអស់យល់ទេព្រះសម្មាសម្ពុទ្ធឲ្យទាញជីវិតចោលអស់ពិខុណាហ៊ានទុកត្រាបាត់ក្នុងកត់ហ្នឹងពីព្រោះវាធ្វើឲ្យកត់នឹងคลายទៅជាគ្រឿងសៅហ្មងយល់ខ្ញុំនិយាយហ៎អនាម័យគឺស្អាតស្អំចូលទៅគឺភ្លឹងមានតែបន្ទប់សឹងហើយនឹងកតែកទីឬក៏ទីធ្លាស្អាតចូលទៅអារាមប្រែថាត្រីអររីរាយយល់បាទនឹងអញ្ចឹងហើយយើងអត់ទេតែចូលទៅដឹងអបិយជំនឿនៅនឹងហ្មងអញ្ចឹងបានខ្ញុំថាទៀនធូបនេះមកប្រឡំធ្វើឲ្យទឹកដីបាត់បង់ព្រោះអាហ្នឹងអញ្ចឹងសូមបញ្ចប់ប៉ុណ្ណឹងចុះដល់ពេលវេលាហើយសូមថ្ងៃនេះមិនបានលើកបាលីមកអានតែបានផលច្រើនក្នុងការពិចារណាជាពិសេសគឺការអានឲ្យដឹងថាអ្វីទៅហៅថាពុទ្ធរតនៈអ្វីទៅហៅថាធម្មរតនៈអ្វីទៅហៅថាសង្ឃរតនៈត្រូវសិក្សាឲ្យច្បាស់បើចង់ដឹងថាប្រពុតជាណាមើលនៅបៃដកលេខ77ពុទ្ធវងចរិយាបៃដកនោះមើលឬក៏ពុទ្ធប្រវត្តិសភៅតូចតូចដែលនិយាយពីពុទ្ធប្រវត្តិចង់ដឹងថាប្រពុតជាណាទៅមើលសិនណា
មុននឹងនមស្ការថ្វាយគុំព្រះអង្គទៅមើលព្រះអង្គជាណានាសិនពពុទ្ធជាណានាព្រះអង្គត្រាស់ដឹងមកដើម្បីអ្វីនឹងឲ្យដឹងសិនទៅសឹមមករៀនធម៌នមស្ការជាមួយខ្ញុំបាទអញ្ចឹងប៉ណ្ណឹងចុះដល់ពេលវេលាអស់ហើយណា